បាទសួស្តីប្រពន្ធសាសានុសិស្សក្រុមមៃឋានបាទជួយបង្រៀនសាច់ថ្មីទៀតហើយនៅផ្នែកវិញ្ញាសាក្រុមជាខាងសង្គមម្ដងបាទដោយសារតែមានសំណុំពរពីប្រពន្ធមួយចំនួនបាទសំណុំពរលោកគ្រូបង្ហាត់វិញ្ញាសាផ្នែកសង្គមបាទគាត់ពិបាករកវិញ្ញាសារៀនខាងផ្នែកសង្គមបាទអញ្ចឹងថ្ងៃនេះលោកគ្រូនឹងបង្រៀនជាវិញ្ញាសាផ្នែកសង្គមទី1ជូនបងប្អូនបាទក្នុងនេះផងដែរក៏មិនមែនមានន័យថាប្រពន្ធខាងផ្នែកវិជ្ជាសាស្ត្របាទមិនបាទរៀននោះទេបាទពីព្រោះបាទពេលខ្លះវិញ្ញាសាផ្នែកសង្គមក៏ចេញនៅក្នុងផ្នែកវិជ្ជាសាស្ត្រដែរប្រសិនបើផ្នែកវិជ្ជាសាស្ត្រនឹងមានរំងច្រើនអញ្ចឹងគេគេចេញខ្លីៗឲ្យយើងបាទអញ្ចឹងវិញ្ញាសាសង្គមដែលចេញអីវិញ្ញាសាវិជ្ជាសាស្ត្រក៏មានយ៉ាងនោះដែរបាទគ្រាន់តែរយៈពេលវាសង្គមនោះវាខ្លីជាងវិជ្ជាសាស្ត្របាទអញ្ចឹងកុំឲ្យខាតពេលយូរសូមមើលប្រធានទាំងអស់គ្នាបាទចាំមិនមែនប្រពន្ធបានឃើញពីប្រធានវិញ្ញាសាទាំងអស់គ្នាហើយបាទអញ្ចឹងនៅផ្នែកទី1នេះលោកគ្រូនឹងកែរំងទី1ពីការកេនីលីមីតបាទអញ្ចឹងសូមមើលប្រធានទាំងអស់គ្នាបាទកេនីលីមីតក៏លីមីតអិចខត្រ2នៃរុះការ៉េ 4.1.3.12 ខលីមីតអិចខត្រ4.0នៃ3ការ៉េ 1.1 លើអិចការ៉េ 4.1.12 កលីមីតអិចខត្រ4.0នៃរុះ4ការ៉េ 1.1.12.2បាទអញ្ចឹងសំរួមនឹងដោះស្រាយទាំងអស់គ្នាបាទចេះយើងមើលរំងទី1កាលយើងកណីលីមីតក៏លីមីត x + 2នៃរឹស 4.1 + 3លើ x + 12បាទអញ្ចឹងជាដំបូងយើងត្រូវជួបដាក់ x ស្មើ2ចូលសិនតើតើលីមីតនឹងជាលីមីតរៀងកំណត់ឬក៏ជាលីមីតរៀងមិនកំណត់បាទអញ្ចឹងយើងជំនួសនៅក្នុងក្រដាស់ព្រៀងបាទជំនួសក្នុងក្រដាស់ព្រៀងមកបាទចឹងយើងមើលបាទជំនួសនេះមកបាន2 4ដង8ជំនួសអីដល់លេខ2បាទជំនួសលេខ2អញ្ចឹង4 2ដង8 8 + 1 9បាទអញ្ចឹងរឹស9ដល់3ដាក់ដដែលហើយចែកបាទ2ដល់2បាទរឹស9ស្មើ3អញ្ចឹង3ដល់3លើ2.2 result result បាទអញ្ចឹងយើងឃើញថាវា0ទាំងលើ0ទាំងក្រោមអញ្ចឹងវាជា limit រៀងមិនកំណត់0ដល់0បាទអញ្ចឹងយើងដាក់មករៀងមិនកំណត់0លើ0បាទបើសិនជាជំនួសទៅវាអត់ចំរៀងមិនកំណត់0ដល់0ទេឧទាហរណ៍ជំនួសទៅឃើញថាកលើ0ហើយក្រោមគប់ពី0អញ្ចឹង0ចែកមួយចំនួនបានបាទ0បាទជំនួសទៅកលើអត់ស្មើ0នេះប្រកាន់ស្មើ0មួយជំនួសចែក0បូកដកនេះវាចេញបូកដកអាឡោបាទបើតែទីជំនួសទៅកលើក៏0ប្រកាន់ក៏0 0ព្រមគ្នាអញ្ចឹងវាថាវិជីវិតរៀងមិនកំណត់0ឬ0អញ្ចឹងដើម្បីដោះស្រាយលីមីតរៀងមិនកំណត់0ឬ0បងប្អូនត្រូវបំបែកកតាទាំងខាងលើទាំងខាងក្រោមឲ្យបានកតា
ិចដល់អាដល់ពេលនេះ x ថត2អញ្ចឹងត្រូវបំបែកទាំងលើទាំងក្រោមឲ្យបានកតា12បាទវាសារក្រោមមានវិក12ស្រាប់ហើយអញ្ចឹងយើងបំបែកទាំងលើទៅតងជាមួយនឹង12កណាឈ្មោះ2ទៅធ្វើវាស្មើសូន្យអញ្ចឹងវាទៅនឹងមានកតា12ហើយក៏ប៉ុន្តែប្រសិនបើជាប់កណ្ដាលជើងមុននឹងបែកតែ12យើងត្រូវបបាត់កណ្ដាលសិនបាទការបាត់ឯកាគឺយើងបបាត់តាមរយៈគុណនឹងកន្សោមបំពេញបាទក៏ប៉ុន្តែនៅពេលនេះវាជារឿងទី2អញ្ចឹងកន្សោមបំពេញមកវាត្រូវបានគេហៅថាជាកន្សោមឆ្លាក់បាទអញ្ចឹងអានេះងាយទេដោយសារទី2អញ្ចឹងយើងប៉ុនគុណខាងកន្សោមឆ្លាក់មកបាទអញ្ចឹងកន្សោមឆ្លាក់នៃរឿង4 1 1ដល់3គឺរឿងនៃ4 1 1បោបបាយបាទអញ្ចឹងយើងគុណខាងលើឬគុណនៅខាងអាក្រោមដែរបាទអញ្ចឹងស្មើមកបាទលេខមេឯកខត្តរ2ណៃឬ4ឯកបូក1ដល់3បាទគុណនឹងកន្សោមឆ្លាក់គឺឬ4ឯកបូក1បូក3បាទចែកនឹងបើយើងគុណខាងលើនឹងអីគុណកណ្ដាលប៉ុណ្ណឹងដែរបាទឯក12ទៅគុណបន្ថែមជាមួយនឹងរឹសនៃ 4x + 1 + 3 ដែរបាទអញ្ចឹងពេលអង្គុណទៅចូលមកបាទដាក់លីមីតដែរអានេះ a ដល់ b តាម b អញ្ចឹងបាន a ការ៉េដល់ដល់ b ការ៉េបាទយើងធ្វើតាមធម្មតាសិនបាទអត់កាត់ទេបាទអញ្ចឹងពេល1លើកជាការ៉េអញ្ចឹងដាក់ការ៉េនេះឲ្យស្មារតីការឬក៏បងប្អូនអាចប្រើវងចរលើកជាការ៉េក៏បានដែរហើយដល់ b ការ៉េគឺដល់3ការ៉េបាទហើយចែកជាមួយនឹងបាទខាងក្រោមដាក់បាទដែរបាទឬ 4x + 1 + 3បាទតការ៉េនឹងរឹសស្រួលអស់ហើយបាទចំណុចសល់ 4x + 1បាទលីមីត x ខិតតរ2បាទមានសល់ 4x + 1បាទ 4x + 1ជាចំនួនវិជ្ជមានអញ្ចឹងយកចាប់អត់មានដាក់សិទ្ធិម្លាយខាទេពួកចំនួនវិញឃើញ9ហ្នឹងបាទអញ្ចឹងយើងដាក់ 4x + 1ដែរបាទនេះដល់3ការ៉េ3ការ៉េគឺមានន័យថា3 * 3អញ្ចឹងស្មើនឹង5 9បាទអញ្ចឹងដល់9ចែកនឹងខាងក្រោម x ដល់2កតាឬ 4x បូក1បូក3បាទខាងក្រោមយើងអត់ប៉ះពាល់ទេពួកយើងត្រូវការកតា12ឥឡូវវាមានកតា12ហើយអានេះយើងមិនមែនតម្លៃសុំនេះទេពួកតម្លៃ4បូក1ហ្នឹងគឺតម្លៃរបស់វាគឺស្មើនឹង3ហើយបាទអញ្ចឹងយើងអត់ត្រូវការគុណប្រវត្តិនេះទេអានឹង3 3 + 3 6ហើយអញ្ចឹងស្គាល់វាទេបាទនៅតែខាងលើខាងលើយើងត្រូវការ x 12បាទឲ្យធ្វើមួយទៀតបាទតោះមកជម្រួលបានទេធ្វើទៀតព្រោះ1និង19អាចទូទាត់បានបាទ1 19ឃើញ18បាទអញ្ចឹងយើងសេតទៅមកស្មើនឹងលីមីតបាទ x ខិតតរ2 4x ទូទាត់កើតដាក់ដែរ1 19ឃើញ18បាទចែកជាមួយនឹង x 12កតាឬ 4x + 1 + 3បាទយើងចង់បានតែ12ប៉ុន្តែកាលលើមកចំបាក់ប្រឹងចែកពុទ្ធាទីយើងមើលគាត់ទី4នេះតាមមកនេះ12ស្រាប់មកបាទអញ្ចឹងស្មើបន្តទៀតស្មើនឹងលីមីត x ខិតតរ2នៃ4កតា x 12ចែកជាមួយនឹង x 12
កតាងឬ 4x + 1 + 3បាទបាទតោដៃនៃនិមិត្តរីមកំណត់សូរសូនគឺចង់ឲ្យបានកតាទាំងលើទាំងក្រោមហ្នឹងឲ្យបានx + a + 12ឥឡូវយើងធ្វើបានទាំងលើមាន12ទាំងក្រោមមាន12ហើយចឹងសម្រួល12ចោលបាទចឹងសម្រួល x + 12ចោលមកបាទចឹងថាលើនៅសល់4ខាងក្រោមបាទនេះអស់ហើយចឹងនៅសល់តែមួយកតាទេចឹងលោកមួយកញ្ចក់ទីបានគឺរើសនៃ 4x + 1 + 3បាទចឹងពេលសម្រួលហើយចឹងវាលែងជាលីមីតវាមិនកំណត់សូទៅសូហើយជាលីមីតវាកំណត់ធម្មតាចឹងចំនួនកម្លាំងលេខចូលបាទពេលដែលយើងចំនួនចូលគឺលែងមានអសលីមីតទៀតហើយបាទចឹងចំនួនចូលឡើង2នេះចឹង4នៅដដែលបាទពីដដែលចំនួននេះបានបាទ8ទៅ1 9បាទចឹងឬ9បូក3ក៏ពួកអាចទៅកាត់ដាក់3ទាំងអស់បានដែរបាទចឹងស្មើនឹង4លើ3បូក3បាទចឹងស្មើ4លើ6បាទលេខនេះសម្រួលបានចឹងយើងធ្វើការសម្រួលបន្តទៀតគឺស្មើនឹងបាទតើលើចាញ់2ខាងក្រោយចាញ់2ដែរចឹងយើងសម្រួលនឹង2តើលើចាញ់2បាន2ខាងក្រោយ6ចាញ់2បាន3បាទចឹងនេះគឺជាចម្លើយលីមីតរបស់យើងបាទបាទអេឡិចចូលដល់សំណួរខគេលីមីត x ខិតរបូកដល់អណនៃ3ការ៉េដល់ x + 1លើ x ការ៉េ + x ដល់12បាទអញ្ចឹងយើងសាកល្បងចំនួនបូកដល់អណចូលបាទចាស់នេះចំនួនបូកដល់អណអានេះក៏បូកដល់អណប៉ុន្តែយើងមើលខាងលើនេះបូកដល់អណដែលដល់យូរជាងគេគឺ3ការ៉េអញ្ចឹងបូកដល់អណលុចិការ៉េបើបានបូកអណខាងក្រោមលុចិគេការ៉េបូកដល់អណបូកដល់អណដែរប៉ុន្តែយកទៅតាមដូចការ៉េអញ្ចឹងវាចាញ់បូកអណដែរខាងលើក៏ចេះអណខាងក្រោមក៏ចេះអណណាអញ្ចឹងមានតែអណលើអណក៏ប៉ុន្តែលីមីតរៀងអណលើអណពេលខ្លះវាជាលីមីតរៀងមិនកំណត់ពេលខ្លះវាជាលីមីតរៀងកំណត់ធម្មតាបាទអណ្ណលអណ្ណជាលីមីតកំណត់នៅពេលដែលអណ្ណខាងលើនិងអណ្ណខាងក្រោមឋានៈវិដូចគ្នាបាទអិចការ៉េអិចការ៉េដូចគ្នាអិចគីតអិចគីតដូចគ្នាបាទអឺស្គុនអិចអឺស្គុនអិចដូចគ្នាបាទអិចគុនអឺស្គុនអិចអិចគុនអឺស្គុនដូចគ្នាបាទឋានៈវាខុសគ្នាអញ្ចឹងវាមិនមែនជាលីមីតវាមិនកំណត់ទេបាទមានថាមួយលឿនមួយយឺតអញ្ចឹងវាទៅជាមួយចំនួនចែកជាមួយអណ្ណឬក៏អណ្ណចែកមួយចំនួនក៏ប៉ុន្តែអណ្ណខាងលើឋានៈរបស់វាគឺអិចការ៉េឬទីអណ្ណខាងក្រោមឋានៈរបស់វាគឺអិចការ៉េដែរអញ្ចឹងមានថាវាជាលីមីតរៀងមិនកំណត់អណ្ណឡើងណាបាទវាមិនមែនជាលីមីតរៀងកំណត់អណ្ណដល់ណាគឺជាលីមីតរៀងមិនកំណត់អណ្ណដល់ណាបាទអញ្ចឹងខ្ញុំប្រាប់គេមកបាទរៀងមិនកំណត់អណ្ណលើអណ្ណបាទបាទលីមីតរៀងមិនកំណត់អណ្ណដល់ណាគឺស្មើនឹងលីមីតនៃផលធៀបកតាទេដែលដើរយូរជាងគេនៅខាងលើនិងខាងក្រោមអណ្ណលីមីតគេលើគេក្រេដែលលីមីតគេខាងក្រោមគឺអិចការ៉េបាទអញ្ចឹងយកកតានេះចែកទាំងអស់គឺយកបេការ៉េចែកការ៉េមកបាទចានេះមានលក្ខណៈងាយទេបាទអញ្ចឹងស្មើនឹងលីមីតអិចខិតរបូកដល់អណ្ណនៃកតាទៅលើដល់លីមីតគេគឺបេការ៉េកតាកៅដល់លីមីតគេគឺអិចការ៉េបាទយើងមិនតន់ជំនួសអណ្ណចូលទេអញ្ចឹងយើងសម្រួលការ៉េសិនសម្រួលការ៉េជំនួសថាអត់តន់ជំនួសចូលអញ្ចឹងនៅជាប់អក្សរលីមីតដល់ឡើយប
ាទអញ្ចឹងគឺលីមីត x ក្រោបបូកដល់អាឡង x រេសរបួនអសល3បាទលីមីត x ក្រោប x 0នៃ c គឺស្មើនឹង c ព្រោះអត់មាន x ជាមួយចូលទេអញ្ចឹងពេលជាមួយចូលទៅគឺបាក់អសល់លីមីតនៅសល់តែលេខ3បាទនេះគឺជាចំឡោមលីមីតរបស់យើងបាទបាទឥឡូវយើងចូលដល់សំណួរកកាលយើងចេះលីមីត x ក្រោបអាឡងណៃឬ4នៃការ៉េបូក x 11 10 2បាទអញ្ចឹងជាដំបូងគឺចំនួនចូលបាទអានេះបូកដល់អាឡងក្នុងនេះអញ្ចឹងវាទៅតាម4នៃការ៉េអញ្ចឹងបូកអាឡងការ៉េបានបូកអាឡងបូកអាឡងគុណនឹង4បានបូកអាឡងឬនេះបូកអាឡងបានបូកអាឡងបាទអញ្ចឹងនេះគឺបូកអាឡងបាទនេះបូកអាឡងគុណនឹង2ជាមួយបូកអាឡងចូលបូកអាឡងគុណនឹង2បានបូកអាឡងតែដកវាអញ្ចឹងដកអាឡងបាទអញ្ចឹងដកអាឡងបូកអាឡងដកអាឡងបូកអាឡងដកអាឡងវាអាចជាលីមីតរៀងមិនកំណត់ឬក៏វាជាលីមីតរៀងកំណត់ធម្មតាតើនៅពេលណាដែលវាជាលីមីតរៀងមិនកំណត់បាទលីមីតរៀងមិនកំណត់នៅពេលដែលដកអាឡងខាងមុខនិងបូកអាឡងខាងក្រៅវិដូចគ្នាបាទមិនមែនគណៈដូចគ្នាទេចង់ទៅវិដូចមានសុខសាន្តបាទនេះវាគាត់គណៈដូចគ្នានេះអេក្រេក្រេអញ្ចឹងវាអាចខុសពីគុណប៉ុន្តែបូកអាណន្តដល់នឹងជំនាញកំណត់គឺដូចគ្នាទាំងនៃគុណដូចគ្នាទាំងអធិបាទអញ្ចឹងនិយាយមកខាងក្រៅនេះគឺ 2x ខាងមុខនេះបាទហើយនិយាយគេគឺ 4x ក្រេ 4x ក្រេមួយរឹកអញ្ចឹង 4x ក្រេបាទ4បច្ចេកមកបាន 2x ក្រេអញ្ចឹងមកបានអីអញ្ចឹងរឿង4នេះការ៉េបញ្ចេញរឿងមកគឺបាន 2x បាទអញ្ចឹង 2x និង 2x ដូចគ្នាបាទដូចគ្នាសុទ្ធសាអញ្ចឹងមានថាវាជីវិតរៀងមិនកំណត់បូកអាឡងដល់ដល់ណាបាទប្រសិនបើលោកគ្រូដូរអានេះអត់ដាក់ 2x ដាក់ទៅ x អញ្ចឹងវាជីវិតរៀងកំណត់ក្នុងដាក់បូកអាឡងដល់ណាអានេះយូរជាងជិះបូកអាឡងដល់ណាវាទៅជាបូកអាឡងបាទអញ្ចឹងអានេះងាយមិនបាក់យើងគុណចាច់ចំច្រាស់ទេបាទប៉ុន្តែអានេះបាទហើយវិញគេហ្នឹងគឺវា 2x អាកៅ 2x ដែរអញ្ចឹង 2 ដល់ 2x បាទមានថាកំណាក់ដូចគ្នាសុខសាន្តទាំងនៃគុណទាំងអធិអញ្ចឹងវាជីវិតរៀងមិនកំកំណត់បាទទៅប្រាប់គេមករៀងមិនកំណត់បូកអាឡងដល់ដល់អាឡងបាទរៀងមិនកំណត់បូកអាឡងដល់អាឡងបាទអញ្ចឹងដើម្បីគេលីមីតរៀងមិនកំណត់បូកអាឡងដល់អាឡងយើងត្រូវបំលែងវាជាលីមីតរៀងមិនកំណត់អាឡងដល់អាឡងដោយការគុណចែកនិងកន្សោមអំពីវាសំឆ្លាក់ប្រសិនបើវាជាប់កណ្ដាលបាទប្រសិនបើលីមីតជាប់ឡូការីតអញ្ចឹងយើងប្រើឡូការីតផលចែកស្មើផលឡូការីតឬក៏ឡូការីតផលគុណស្មើនឹងផលបូកឡូការីតប៉ុន្តែឥឡូវយើងជាប់កណ្ដាលអញ្ចឹងយើងគុណចែកកន្សោមអំពីដោយសារតែរីទី2អញ្ចឹងយើងដូរកន្សោមអំពីនេះទៅជាកន្សោមសំឆ្លាក់គេអាចហៅកន្សោមអំពីនេះថាជាកន្សោមឆ្លាក់តោះជើងទីចាប់តាមបាទអញ្ចឹងស្មើនឹងលីមីត x ក្រោបអាឡងណៃបាទអញ្ចឹងខាងក្រោមគឺទីដៃមួយយីគុណជាមួយនឹងកសោឆ្លាក់ទៅលើចិត្តគុណមួយក្រោមដែរអញ្ចឹងឬណៃ4 x ការ៉េបូក x 11 12 x អញ្ចឹងគុណបន្ថែមជាមួយនឹងឬណៃ4 x ការ៉េបូក x 11ដូចដល់ទៅជាបូកបាទ 2x
អាក្រោមនេះមានពីបាយមួយចឹងមួយគូដល់ហ្នឹងចឹងចែហ្នឹងដែរដល់សារវិញមួយកតាអញ្ចឹងមិនបាច់ចឹងប្រើបំចោទេចឹងដាក់ទៅរឹស 4x ការ៉េបូក x 11បូក2 2x បាទចានេះដូចជាមានខាងដែរគឺ a ដល់ b កតា b ស្មើជាមួយនឹង a ការ៉េដល់ b កតាការ៉េចឹងស្មើនឹង limit x ខិតទៅរកបូកប្រមាណណៃបាទចានេះការ៉េបាន 4x ការ៉េបូក x 11បាទទាំងអស់ហ្នឹងលើកជាកាការ៉េដកបាទ 2x លើកជាកាការ៉េបាទហើយចែកជាមួយនឹងបាទឬ4 x ការ៉េបូក x 11បូក2 2x បាទការ៉េទៅឬអស់ហើយខាងក្នុងនេះជាទីមុំវិជ្ជមានអញ្ចឹងមិនបាច់ខ្លួនដកតែអញ្ចឹងការ៉េមកវាសល់តែការ៉េរឿងនោះសម្គាល់ដល់សតែ4ការ៉េគូ x 10 11បាទអញ្ចឹងស្មើនឹង limit x ខិតទៅរកបូកណងណៃ4 x ការ៉េបូក x 11បាទយើងដាក់មុខចោតបានមិនដាក់បានមុខវាអត់មានគុណទេបាទតែការ៉េ2ការ៉េបាន4បាទ2ទទួលការ៉េហើយ x ទទួលការ៉េដែរអញ្ចឹង2ទទួលការ៉េមកបាន2គុណ2បាន4 x ទទួលការ៉េមកបាន x ការ៉េអញ្ចឹងសរុបមកបាន4 x ការ៉េអញ្ចឹងដល់4x ការ៉េបាទចែកជាមួយនឹងឬ4 x ការ៉េបាទយើងសេវិញបូក x 11បូក 2x បាទបាទសម្រួល4 x ការ៉េដល់4 x ការ៉េអស់ហើយបាទអញ្ចឹងស្មើនឹង limit x បាទសល់តែ x នឹងដល់11បាទអញ្ចឹងស្មើនឹង limit x ខិតទៅរកបូកអណោនៃx 11បាទខាងក្រោមគឺឫស 4x ការ៉េបូក x 11បូក 2x បាទ limit រៀងមិនកំណត់បូកអណ្ណដល់អណ្ណកូនដៅរបស់យើងគឺបំលែងវាឲ្យទៅជា limit រៀងមិនកំណត់អណ្ណលើអណ្ណបាទអញ្ចឹងទីនេះយើងបានបំលែងវាចូលរៀងមិនកំណត់អណ្ណលើអណ្ណហ្នឹងហើយបើយើងថាវិជ្ជមានមិនកំណត់ណាស់ដល់ណាស់បាទខាងលើ x អានោះខាងក្រោមអានោះរបស់យើងក៏ជា x ដែរគណៈ x ដែរ 2x ជាគណៈ x 4x ការ៉េទៅចេញទៅរឿងមកបាន 2x អញ្ចឹងមានន័យថាគណៈ x ដែរអញ្ចឹងគណៈដូចគ្នាអានោះខាងលើនិងខាងក្រោមគឺគណៈ x ដូចគ្នាអញ្ចឹងវិជ្ជមានមិនកំណត់អានោះដល់ណាស់អានោះបីដល់សាយវិជ្ជមានមិនកំណត់អានោះដល់ណាស់គឺស្មើនឹង limit នៃផលធីតតាទេដែលដល់នឹងនិយាយដែរលើនឹងកតាទេដល់លឿនជាងគេខាងខាងក្រោមបាទអញ្ចឹងខាងលើដល់លឿនជាងគេសាច់គុណគូជាងគេដល់លឿនជាងគេនេះគឺ x បាទអញ្ចឹងខាងលើយើងយកតែ x មកប្រើមកយកតែ x មកបាទខាងក្រោមបាទដោយសារនេះខណៈវា 2x ហើយនេះ 2x អញ្ចឹងយកទាំង2ទាំងរងគឺបែរថាយក 4x ការ៉េក្នុងរឹសហ្នឹងបាទអញ្ចឹងរឹស4x ការ៉េអានេះដើរយឺតបូក11មិនខ្វល់ទេទាំងគាត់ចោលទុកអានេះខណៈវា2ដែរអញ្ចឹងយកមកដែរបាទចានេះ 2x ទៅណាបញ្ចេញមកបាន 2x 2 មក 2x បាន 4x បាទណាអានេះ 2x បាទ
ចឹងពេលពុពីឯងបានពុដូចចឹងស្មើបន្តទៀតមកបាទកាលដាក់ពុដូចតែម្ដងបាទចឹង x ចែកជាមួយនឹងពុដូចបាទបាទចឹងសម្រួល x បាទអត់តន់ជំនួសទេគឺសម្រួល x បាទចឹងសម្រួល x ខាងក្នុងលីមីតយើងគឺស្មើនឹង1លើ4បាទសម្រួល x មកខាងក្នុងយើងគឺស្មើឥឡូវសម្រួលទៅអស់ហើយនៅសល់លេខ1ក្រោយនៅសល់លេខ4ចឹងលីមីតនៃ1លើ4បាទលីមីត x ត្រូវ0នៃ c គឺស្មើនឹង c ដែរគឺមានស្មើនឹង1លើ4បាទចឹងនេះគឺជាចំណោលលីមីតសម្រួលកបើយើងបាទចឹងរបាំងទី1របស់យើងត្រូវបានបញ្ចប់ត្រឹមប៉ុណ្ណឹងដែរបាទបាទជួយទទួលនៅរំងទី2បន្តទៀតនៅវិទ្យាសាស្ត្រទី1ផ្នែកសង្គម